ចាជំរាបសួរបងប្អូនទាំងអស់គ្នាចាថ្ងៃនេះដែរខ្ញុំសូមមកបង្ហាញពីវិធីធ្វើម៉ាស់បិទមុខដែលជួយបំបត្តិបញ្ហាមុខមុនបំបត្តិស្នាមនិងបំបត្តិជាំចាធ្វើឲ្យផ្ទៃមុខរបស់យើងសភ្លឺមករលោងបែបធម្មជាតិតែម្ដងហើយសម្រាប់គ្រឿងផ្សំនិងរបៀបលាយវិញគឺយើងមានជាមួយនឹងម្សៅកាហ្វេចាម្សៅកាហ្វេយើងដាក់2ស្លាបព្រាកាហ្វេផ្លែក្រូចឆ្មាចាយើងយក1ចំណិតទី3ទឹកដោះគោឆៅចាយើងយកវាមកល្មមបន្តមកទៀតបងប្អូនក៏កូរវាបញ្ចូលគ្នាឲ្យសព្វល្អចាបន្ទាប់ពីកូរសព្វល្អហើយបងប្អូនលុបលាងផ្ទៃមុខឲ្យបានស្អាតជូតឲ្យស្ងួតបន្តមកទៀតក៏យកម៉ាស់ដែលធ្វើហើយនឹងយកមកលាបនៅលើស្បែកមុខរបស់យើងឲ្យសព្វល្អចាដោយគ្រាន់តែធ្វើការអប់ទុកចោល10ទៅ15នាទីរួចហើយក៏លាងទឹកចេញជាការស្រេចចាអនុវត្តបែបនេះមួយសប្តាហ៍ធ្វើ2ដងនោះបងប្អូននឹងទទួលបានស្បែកមុខសភ្លឺមករលោងតែម្ដងចាកុំភ្លេចធ្វើវាបិទមុខទាំងអស់គ្នាចាអរគុណច្រើនបងប្អូនទាំងអស់គ្នាសម្រាប់ការមើលវីដេអូរបស់ខ្ញុំបើបងប្អូនពេញចិត្តសូមជួយ like share subscribe ហើយចុចរូបកណ្ដឹងដើម្បីទទួលបានវីដេអូថ្មីៗបន្ថែមទៀតហើយបើមានចម្ងល់ចង់សួរអ្វីបន្ថែមអាច comment នៅក្រោមវីដេអូរបស់ខ្ញុំបាន